ទៅសៀមរាបកំពង់ធំអីហ្នឹងហ្នឹងហើយអ្នកនរគ្នាជិះតាមផ្លូវចូលច្បារហ្នឹងមកព្រោះរហូតប្រហែលជា3គីឡូមកដល់មានផ្លូវខាងឆ្វេងដៃហ្នឹងយើងបាត់ផ្លូវខាងឆ្វេងដៃហ្នឹងមានប្រហែលជា3គីឡូវិញផ្លូវខាងឆ្វេងដៃហ្នឹងគេដាក់ផ្លាកបរិយាក្នុងយើងហើយអញ្ចឹងអ្នកនរគ្នាអាចចូលមកក្នុងហ្នឹងផលហ្នឹងនៅចំកណ្ដាលផ្លូវដែលអ្នកនរគ្នាជិះចូលហ្មងគឺស្ដាប់ខ្ញុំរៀងវល់តែចង់និយាយថា3គីឡូពីមុខមូជួយបានមកអូខេហើយបន្ទាប់ពីតែបានខ្លះសម្រាប់ផ្លូវខ្លះយើងទិញយើងថេរយើងជាមួយនឹងកន្លែងដែលគាត់លក់មកប៉ុន្តែសភៅដែលមួយចំនួនជាលើតាមផ្នែកមួយដូចដែលឃើញនៅក្នុងហ្នឹងយើងត្រូវយកតែកាត់លុយជាមួយពីប្រព័ន្ធខាងមុខហើយអ្នកនរគ្នាអាចទៅវាទាំងអស់នៅក្នុងហ្នឹងមកអត់ទិញក៏បានដែរគ្រាន់តែដើរមើលអូខេជួបគ្នានៅវីដេអូក្រោយៗទៀតបាយ